បាទជំរាបសួរទៅដល់បងប្អូនទាំងអស់ទាំងនៅក្នុងនិងក្រៅប្រទេសបាទឯថ្ងៃនេះមានគាថាមន្តស្នេហ៍សម្រាប់ខាបមួយមេទៀតថ្ងៃហ្នឹងបាទហើយមានអីរបៀបប្រើចាំប្រាប់នៅពេលក្រោយចុងវីដេអូបាទឥឡូវហ្នឹងឲ្យមានមន្តខាបនេះមួយមេសម្រាប់ឲ្យបងប្អូនអ្នករៀនយកទៅប្រើសម្រាប់ខាបប្រមូលប្តីប្រពន្ធឬមួយក៏ខាបហៅស្រីហៅប្រុសអីប្រើបានទាំងអស់ហ្នឹងហើយវាមិនពាក់ព័ន្ធអីទេបាទគេរៀនដោយទំនុកចិត្តចុះទៀតណាហ្នឹងហើយអញ្ចឹងយើងចូលមកបាលីមន្តស្នេហ៍ខាបឧមខាបមហាខាបទៅគ្រូប្រើឲ្យខាបខាបទាំងវិមានខាបទាំងវិញ្ញាណខាបទាំងព្រលឹងខាបទាំងភូតនារីអីឬក៏បរោះអីចឹងឈ្មោះអីចឹងណាអាយុប្រមាណអីចឹងទៅឲ្យបានអហិមមៈតតៈអវិលមកប្រញាប់ឆាប់បន្ទាន់ចឹងម្ដងទៀតឧមខាបមហាខាបទៅគ្រូប្រើឲ្យខាបខាបទាំងវិមានខាបទាំងវិញ្ញាណខាបទាំងព្រលឹងខាបទាំងភូតនារីឬក៏បរោះឈ្មោះអីចឹងទៅអាយុប្រមាណចឹងណានារីឈ្មោះអីអាយុប្រមាណឬក៏បរោះឈ្មោះអីអាយុប្រមាណហ្នឹងធ្វើបានទាំងស្រីទាំងប្រុសយើងសម្រាប់អ្នកតែធ្វើគ្រូឲ្យបានអហិមមៈតតៈអវិលមកប្រញាប់ឆាប់បន្ទាន់នេះជាគេថាស្នេហ៍មកពីខាងលោកគ្រូខាងកម្ពុជាក្រោមស័ក្តិសិទ្ធិណាទៀនហ្នឹងហើយបកែណាចឹងហើយមួយសារទៀតចុះឧមខាបមហាខាបទៅគ្រូប្រើឲ្យខាបទាំងវិមានខាបទាំងវិញ្ញាណខាបទាំងព្រលឹងខាបទាំងភូតបរោះឈ្មោះអីនារីឈ្មោះអីចឹងអាយុប្រមាណអាហ្នឹងកន្លែងហ្នឹងបើកវងកញ្ចក់ឲ្យបានអហិមមៈតតៈអវិលមកប្រញាប់ឆាប់បន្ទាន់រីឯរបៀបប្រើខាបហៅស្រីហៅបរោះអីក៏បានធ្វើនឹងរូបថតឬរូបក្រមួនខាបហៅព្រលឹងស្រីឬក៏ប្រុសនឹងបានដូចគ្នាទៀតណាហើយចឹងរៀនដោយទំនុកចិត្តចុះវាមិនអីទេបាលីនេះវាយើងធ្វើគ្រូយើងធ្វើអីហ្នឹងត្រូវតែប្រើត្រូវតែចេះហ្នឹងហើយមិនមានគេពឹងពាក់អ្នកអាស្រ័យរអីហើយអ្នករៀនសម្រាប់ខ្លួនឯងហ្នឹងក៏ធ្វើបានអ្នកហ្នឹងហើយធ្វើឲ្យគេហ្នឹងក៏បានហើយឯនេះហើយបើយើងអាចធ្វើជាប្រេងក្រមួនអីលាបបន្ថែមទៀតឬក៏លេអីកោអីចឹងណាបន្ថែមទៀតក្រៅពីលើនឹងទៀតដើរទៅប៉ះទៅជួបគេអីចឹងទៅវាជំនួយវាស័ក្តិសិទ្ធិច្រើនហ្នឹងហើយសំខាន់យើងហើយសម័យឥឡូវនេះមិនពិបាករូបថតទេស្រួលណាស់ហ្នឹងហើយអញ្ចឹងហើយមានការត្រូវតែប្រើទៅលើរូបថតមានរូបថតជាដើមឬរូបក្រមួនអីក៏បានដែរហើយនឹងហៅឈ្មោះ អាយុអីគេឲ្យច្បាស់លាស់បាទហើយយើងប្រើដូចខ្ញុំជំរាបចឹងហើយចឹងហើយសូមបញ្ចប់ដល់ខ្លីប៉ុណ្ណឹងចុះទៀតណាហើយសូមយកបងប្អូនយកទៅប្រើឲ្យមានប្រសិទ្ធភាពហើយស័ក្តិសិទ្ធិបល័យប្រកែណាកម្រនឹងមានបល័យល្អល្អរបៀបនេះណាទេណាហ្នឹងហើយយើងរៀនឲ្យមានការទំនុកចិត្តជឿជាក់ហើយមានការកុំប្រមាទអានឹងធ្វើទៅជោគជ័យហើយបើយើងគេរៀនប្រកែយើងរៀនមិនប្រកែអានឹងយើងមកវិមានយើងមានបញ្ហាដែលខ្វះការទំនុកចិត្តខ្លួនឯងខ្វះឯការជឿជាក់ទៅលើបល័យឬក៏ស្នេហ៍អីផ្សេងផ្សេងជាដើមចឹងហើយសូមជូនពរបងប្អូនទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសផងទៀតណាសូមឲ្យមានប្រកបនៅសេចក្តីសុខគ្រប់ក្រុមគ្រួសារបាទជម្រាបលា។